ណាគេដល់ព្រុបបងគុំនេះហ្នឹងទៅបានថតរូបអីបានថតរូបទៅបានណាស់ចាំមិនចាំមិនបាទមួយចង់ចាំឲ្យថតពីពូទីលើមួយ2 3ជុំជុំមកមែនមែនយ៉ាប៉ាយទៅជួយអូនខាងនេះចាំតាំងខាងប៉ៅចា